ខ្ញុំសូមជូនពរដល់ប្រិយមិត្តទាំងអស់គ្នាសម្រាប់កម្មវិធីនេះជូនអ្នកដែលគ្រប់វ័យបាទពីពួកបច្ចការនេះគឺជាបច្ចការវ័យចេះសង្ឃឹមថាអ្នកទទួលបានបច្ចការនិងស្វែងរកគូដង្កាយអនាគតបន្តបន្តពីអ្នកកម្មបច្ចការនេះតែអូនអូនអត់តន់ភូមិទេបាទខ្ញុំដល់ឆ្នាំជាងទៀតបាទអញ្ចឹងបាទអាចជួយស្រីជួយបានអូនណាអូខេតត្រៀមទាំងអស់គ្នាខ្ញុំមករត់ជូន Thank you.